និយាយទៅសិល្បៈបើយើងនិយាយភាសាមួយម៉ាត់ណាយើងអាចដើរតែឯងបានទេយើងត្រូវតែមានខាងបងប្អូនអ្នកក្រុមយើងបងប្អូនដែលលើសយើងឬក៏លោកគ្រូអ្នកគ្រូដើម្បីយើងវិវត្តការងារហើយការងារយើងអាចធ្វើតែឯងបានទេសូម្បីតែជាងជាងដេហ្នឹងក៏គាត់ជា design របស់មួយយើងជាអ្នក design មួយសូម្បីតែអ្នកដាប់ឲ្យយើងហ្នឹងក៏គាត់ជាអ្នក design មួយអ្នកតម្លើងក៏ជា design បាទបាទ គំនិតក៏ជា design មួយដែរអញ្ចឹងមានន័យថាគ្រប់គំនិតទាំងអស់មិនមែនតែខ្ញុំម្នាក់ឯងទេគ្រាន់ថាយើងជាអ្នកសម្របសម្រួលហើយនឹងច្បាច់វាចូលគ្នា បាទមីសុលគូល បាទជំរាបសួស្តីទាំងអស់គ្នាបងបាទបាទបាទ បាទការងាររវល់ច្រើនទេបាទ មួយរយៈនេះអញនិយាយថាមកល្មមមិនហៅថាមកឈឺដែរបងប្អូន មកឈឺ បាទ បាទអឺនិយាយរួមទៅចង់ដឹងពីការងារមុនតាំងពីមុនចូលឆ្នាំរហូតដល់ហើយចូលឆ្នាំបាទរវល់ខ្លាំងទេ បាទនិយាយមកដល់ឥឡូវអត់តំបាត់ព្រឺសបល់ទេអឺបើនិយាយរឿងចូលឆ្នាំមកដល់ឥឡូវគឺ concept ចូលឆ្នាំហ្នឹងអត់ទាន់ចប់ទេបងប្អូនបាទយើងមាន concept ត្រូវលាក់បងប្អូនដូចគ្នាដែរបាទបាទ មានអាបង្ហាញហើយមានអាលាក់ទៀត បាទមានអាបង្ហាញហើយហើយមាន lock កម្មវិធីសម្រាប់បងប្អូនដូចគ្នាដែរ បាទ បាទ OK បាទកលេចទៅកាន់ដែលពេកនៅក្នុងពេលនេះគឺយើងបានបង្ហាញជាមួយឈុតបន្ថែមពីច្រើនណាបាទគឺលោកតំឆៃបានអញ្ចឹងណាបាទ បាទបាទបាទ នៅពេលដែលយើងបង្ហាញជាសាធារណៈអញ្ចឹងអត់ខ្លាចគេចម្លងឬក៏គេថាថាយើង copy ពីគេទៀតដូចមុនទៀតទេ អឺមពីមុនគិតដែរប៉ុន្តែពេលដែលយើងដើរឆ្ងាយអឺយើងគិតថាចំណេះដឹងមិនមែនមានតែយើងម្នាក់ឯងយើងក៏រៀនពីអ្នកនេះរៀនពីអ្នកនេះមកដូចគ្នាដែរអញ្ចឹងមានន័យថាយើងអឺគ្រាន់យើងគិតខ្លួនឯងថាតើយើងគុំម្ដងឯគេ បាទ បាទយើងចង់ធ្វើនោះដើម្បីអីគេបើយើងធ្វើដើម្បីយកចាញ់យកឈ្នះខ្លាចច្រើនពេកយើងអត់អាចដល់គោលដៅទេបាទបាទ បាទលោកអាចជម្រាបបានថាសម្រាប់រាល់ឈុតទាំងអស់របស់ DPay ដែលបានបង្ហាញនៅក្នុងពេលថ្មីៗកន្លងមកនេះបាទតើមានការចូលរួមសហការអំពីក្រុមការងារបាទទីប្រឹក្សាឬក៏អ្នកណាខ្លះដែរទេឬក៏បាទលោកគ្រូបាទយើង search ដោយខ្លួនឯងតែម្ដង អឺនិយាយទៅសិល្បៈបើយើងនិយាយភាសាមួយម៉ាត់ណាយើងអាចដើរតែឯងបានទេយើងត្រូវតែមានខាងបងប្អូនអ្នកក្រុមយើងបងប្អូនដែលលើសយើងឬក៏លោកគ្រូអ្នកគ្រូដើម្បីយើងវិវត្តការងារហើយការងារយើងអាចធ្វើតែឯងបានទេសូម្បីតែជាងជាងដេហ្នឹងក៏គាត់ជា design របស់មួយយើងជាអ្នក design មួយសូម្បីតែអ្នកដាប់ឲ្យយើងហ្នឹងក៏គាត់ជាអ្នក design មួយអ្នកតម្លើងក៏ជា design បាទបាទ គំនិតក៏ជា design មួយដែរអញ្ចឹងមានន័យថាគ្រប់គំនិតទាំងអស់មិនមែនតែខ្ញុំម្នាក់ឯងទេគ្រាន់ថាយើងជាអ្នកសម្របសម្រួលហើយនឹងច្បាច់វាចូលគ្នា បាទ ហើយយើងស្វែងរកអ្វីដែលហៅថា gradient មានន័យថាយើងយើងយកពីណាមកយើងបំពេញកន្លែងណាមួយហើយគោលដៅរបស់ខ្ញុំហ្នឹងគឺចង់យកអ្វីដែលបាត់បង់មកហ្នឹងគឺបាត់បង់ទៅហ្នឹងគឺយកមកគុំចូលគ្នាវិញហើយសង្ឃឹមថាវានឹងផ្ដល់ផលប្រយោជន៍ដល់សង្គមជាតិហើយនឹងធ្វើឲ្យប្រជាជនរបស់យើងហ្នឹងកាន់តែមានមោទនភាពពេលដែលសិល្បៈរបស់យើងរស់ឡើងមកវិញបាទ បាទអរគុណច្រើនបាទក្នុងនាមបាទលោកគ្រូដែលជាបាទអ្នកច្នៃបាទឈុតសម្លៀកបំពាក់ដូចជាបាទយើងជាអ្នករៀបចំនៅឈុតបុរាណគឺថាបុរាណចំបុរាណតាមក្បួនខ្នាតនៃបាទកេរដំណែលខ្មែរយើងតែម្ដង បាទ នៅពេលដែលលោកឃើញបាទជាមួយនឹងការបាទច្នៃម៉ូដសហសម័យដែលមានការបាទច្នៃបន្ថែមបង្កើតនិងផលិតថ្មីបាទតើសម្រាប់លោកយល់ថាតើពួកគាត់គួរតែថែរក្សាអ្វីខ្លះនិងគួរតែបន្ថែមអ្វីឬក៏បន្ថយអ្វី អឺមការ design បើយើងនិយាយទៅមានន័យថាអឺពាក្យថាក្បួនខ្នាតមានន័យថាពាក្យថាសមរម្យមិនលើសមិនខ្វះការប្រើប្រាស់ទៅមិនមានភាពទើសទាល់មិនមានផលវិបាកហើយមានភាពស្អាតគេហៅមើលគុណកាន់តែស្អាត បាទ អាហ្នឹងมันគេហៅថាគុណភាពទី1ទី2គេហៅថាខ្នាត បាទ ខ្នាតហ្នឹងគឺភាពស័ក្តិសមបើយើងយកកៅអៅធំមកស្លៀកលើខ្លួនយើងអត់ស្អាតមានន័យថាវាមិនមែនខ្នាតរបស់យើងទេ បាទបាទ អញ្ចឹងមានន័យថាពីពីត្បូងដល់ដល់ជើងភាសាពីដើមក្បាលហ្នឹងគេហៅត្បូងដូចយើងហៅកើតនិងលិចជើងនិងត្បូងអញ្ចឹងត្បូងហ្នឹងគឺជាទិសក្បាលរបស់យើងហើយគ្រាន់តែយើងប្រើភាសារបស់ជនជាតិជ្វាទៅយើងប្រើពាក្យថាហ្នឹងមកជាក្បាលវិញតែកាលមុនមកត្បូងអាហ្នឹងគឺពាក្យថាត្បូងបាទអញ្ចឹងមានន័យថាយើងប្រើប្រើវាហ្នឹងគឺធ្វើម៉េចឲ្យវាសម្របសម្រួលទៅតាមបរិយាកាសរបស់យើងហើយគ្រាន់ថាអ្វីក៏ដោយយើងបែងចែកថាអឺពាក្យថាសិល្បៈខ្មែរជាមួយប្រទេសជិតខាងយើងអាចកំណត់ទៅលើពណ៌ការរស់នៅគេហៅថារបៀបអឺគេហៅថាងាយស្រួលណាដូចមួយប្រើស្បែកវែងខ្លាំងមួយទៀតប្រើខ្លីយើងត្រូវយល់ថាហេតុអីមិនខ្មែរយើងចូលចិត្តប្រើខ្លីៗព្រោះយើងរស់នៅជាមួយវារាល់ថ្ងៃ បាទបាទ អាមួយរស់នៅនៅក្នុងការសម្ដែង បាទអញ្ចឹងមួយអាមួយទៀតយើងរស់រស់នៅប្រចាំថ្ងៃអញ្ចឹងមានន័យថាខ្នាតរបស់យើងហ្នឹងគឺបញ្ជាក់ពីជីវិតរស់នៅប្រចាំថ្ងៃ អញ្ចឹងពេលដែលយើងស្គាល់ខ្លួនយើងហើយយើងមិនបាច់ខ្វល់យើងឈ្លោះមួយគេទេបាទបាទ។